សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់បងប្អូនពីកម្មវិធីមួយទៀតហើយដែលយើងអាចធ្វើការរកលុយបានជាមួយទៅនឹងវាហើយយើងអាចធ្វើការដកលុយបានជាមួយទៅតាមនៅគណនី PayPal បាទអូខេឥឡូវចំពោះបងប្អូនដែលមិនទាន់បានជួយ Subscribe ណាបងប្អូនជួយ Subscribe ម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការ Make Money Online បាទអូខេអញ្ចឹងចំពោះបងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក្នុងការលេងចុះឈ្មោះលេងជាមួយទៅនឹង web ជាមួយទៅនឹង app នេះណាបងប្អូនទាំងគ្នាបាទបងប្អូនអាចចូលមកខាងក្រោម description របស់ខ្ញុំមកបងប្អូននឹងខ្ញុំនឹងដាក់ពាក្យថា link ចូលឈ្មោះអូខេអញ្ចឹងនៅពេលដែលបងប្អូនចូលមកតាម link របស់ខ្ញុំមកវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការចុចលើពាក្យថា open ឬក៏បងប្អូនចូលមកកាន់ home screen របស់បងប្អូនក៏បានដែរបាទអូខេអញ្ចឹងខ្ញុំសូមចុចលើពាក្យថា open តែម្ដងបាទអូខេអញ្ចឹងមិនតបមកគឺចូលមកដល់ត្រង់ចំណុចនេះណាបងប្អូនទាំងគ្នាបាទចូលមកដល់ចំណុចនេះគឺជាចំណុចនៅក្នុងការ log in និងធ្វើការ connect ណាគឺវាមានពីរជម្រើសឲ្យយើងធ្វើការជ្រើសរើសណាបងប្អូនទាំងគ្នាបាទគឺទី1គឺវាឲ្យយើងធ្វើការ connect ជាមួយទៅនឹង Facebook ទី2គឺយើងគឺវាឲ្យយើងធ្វើការ connect ជាមួយទៅនឹង Google account គឺ Gmail ណាបងប្អូនទាំងគ្នាបាទហើយចំពោះកម្មវិធីនេះគឺយើងអាចធ្វើការដកលុយបានពិតតែម្ដងបងប្អូនទាំងគ្នាបាទគឺដោយសារតែខ្ញុំបានឃើញបងប្អូនឬក៏ខាងប្រទេសថៃណាបងប្អូនទាំងគ្នាអ្នកដែលគាត់ review ជាមួយទៅនឹងកម្មវិធីនៅប្រទេសថៃណាគឺគាត់មានវិក័យប័ត្រក្នុងការដកលុយចេញចូលទៅកាន់គណនី PayPal អញ្ចឹងទើបខ្ញុំបាននឹងធ្វើការយកមកធ្វើការ review ទៅដល់បងប្អូនចែកលេងទាំងអស់គ្នាបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការ connect ជាមួយទៅនឹង Google account បងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំសូម connect ចូលទៅកាន់ Google account សិនបាទអូខេអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើការ log in ជាមួយទៅនឹងGoogle account ណាជាមួយ Gmail របស់យើងណាបងប្អូនទាំងគ្នាបាទអញ្ចឹងគឺបន្ទាប់ពីការ log ចូលជាមួយ email របស់យើងហើយគឺវាចេញនៅទម្រង់នៅលក្ខណៈ profile នៃ Gmail របស់យើងណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងការលេងមួយវាគឺជើងងាយស្រួលមែនតើបងប្អូនអ្នកគ្នាបាទជើងនេះគឺជាការ spin បាទយើង spin យើងអាច spin ដើម្បីយកលុយណាបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំសូមចុចលើពាក្យថា spin តែម្ដងបាទអូខេអញ្ចឹងយើងមួយថ្ងៃបាទគឺដូចយើង check in ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងទទួលបាននេះបងប្អូនអ្នកគ្នាបាទ20បាទហើយមួយទៀតបងប្អូនអាចធ្វើការលេងជាមួយវាបានដោយការណែនាំមិត្តភ័ក្តិណាបងប្អូនអ្នកគ្នាបាទត្រង់នេះគឺយើងធ្វើការមើលនៅវីដេអូ app របស់វាបាទគឺជាផ្ទាំងពាណិជ្ជកម្មរបស់វាបងប្អូនអ្នកគ្នាបាទដើម្បីធ្វើការយកធ្វើ spin បន្តទៀតបាទអញ្ចឹងបងប្អូនពិតជាដឹងហើយជាមួយទៅនឹងកម្មវិធីបាទអញ្ចឹងបងប្អូនពិតជាដឹងហើយជាមួយទៅនឹងកម្មវិធីរបស់ online វាតែងតែមាននៅផ្ទាំងពាណិជ្ជកម្មបើសិនជាមិនមានពាណិជ្ជកម្មក៏វាមិនមានការលុយឲ្យយើងដើម្បីធ្វើការដកនោះដែរបាទអូខេអញ្ចឹងរងចាំឲ្យនាទីត្រង់ចំណុចនេះឲ្យវាចប់សិនបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងចាំវាចប់បន្តិចសិនបន្ទាប់ពីចប់ហើយយើងយកចុចលើខ្វែងតែម្ដងទៅបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងគឺវា free ឲ្យខ្ញុំ2ដងក្នុងការ spin ណាបងប្អូនអ្នកគ្នាបាទនេះវាដាក់ free 2ដងក្នុងការ spin បាទអញ្ចឹងខ្ញុំសូមធ្វើការ spin ទៀតបាទអូខេអញ្ចឹងខ្ញុំទទួលបាននេះស្អីគេនេះអាហ្នឹងអាចធ្វើការ exchange ទៅជាលុយបានណាបងប្អូនអ្នកគ្នាបាទអូខេនេះគឺខ្ញុំចំលុយបាទទទួលបាន$1ហើយបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងគឺខ្ញុំបាន spin រួចរាល់ហើយបងប្អូនអ្នកគ្នាបាទគឺវាដាក់ត្រង់នេះគឺយើង spin រួចរាល់ហើយអញ្ចឹងនៅពេល11នាទីទៀតគឺខ្ញុំអាចធ្វើការ spin បានអូខេអញ្ចឹងចង់មកដល់ត្រង់ចំណុច app នេះបាទកន្លែង app នេះគឺយើងធ្វើការមើលទៅនឹងវីដេអូរបស់គេដើម្បីទទួលបាននៅលុយឬក៏អាកាក់នេះណាបងប្អូនអ្នកគ្នាបាទអូខេបាទនឹងត្រង់ចំណុចនេះបាទបងប្អូនអាចធ្វើការចុចមកបាទចុចមកដើម្បីមើលផ្ទាំងពាណិជ្ជកម្មរបស់គេបាទនេះបងប្អូនអ្នកគ្នាបាទគឺខ្ញុំទទួលបាន10សេនបន្ថែមទៀតណាបងប្អូនអ្នកគ្នាបាទឥឡូវខ្ញុំសូមមើលទៅនឹងវីដេអូបាទមើលវីដេអូរបស់គេដើម្បីទទួលបាននៅពាណិជ្ជកម្មបន្ថែមទៀតបងប្អូនអ្នកគ្នាបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទគឺជា game ណាបងប្អូនអ្នកគ្នាបាទគឺវាធ្វើការឲ្យយើងធ្វើការ download game របស់វាយកមកលេងបាទត្រង់នេះដូចជាបងប្អូនឃើញហើយគឺវាត្រឹមត្រូវឲ្យយើងធ្វើការ download game វាយកមកលេងមកបាទលេងឲ្យដល់ level ដែលវាកំណត់ណាអញ្ចឹងបងប្អូនដឹងហើយចំពោះ game អស់ហ្នឹងបាទអូខេអញ្ចឹងចូលមកដល់ពាក្យកន្លែងថា withdrawal បាទបងប្អូនហ្នឹងបាទកន្លែង withdrawal ហ្នឹងមកបាទនេះគឺជាប្រវត្តិនៅក្នុងការអ្នកដែលគេដកលុយណាបងប្អូនទាំងគ្នាបាទនេះគឺគេអាចដកបានតទៅ$300 $200ឬក៏$100បាទគឺសិនតែគេជាសិទ្ធគេអាចដកបានណាបងប្អូនទាំងគ្នាបាទអូខេហ្នឹងគឺគេមកគេដកបានច្រើនមែនតើបងប្អូនទាំងគ្នាបាទគឺគេដកសិតតែ100បាទសិតដកបាន100បាទបាទទៅនេះគឺគេតែគេដកបានតិចបាទនេះខ្ញុំចំណុចតែគេដកបានអ្នកដែលគេខ្លាំងណាបងប្អូនអ្នកគ្នាបាទ
នេះកន្លែង top កន្លែងហ្នឹងគឺខ្លាំងបាទតែនេះគឺគេដក$1ឬក៏$10បាទអូខេចឹងត្រង់ចំណុចនេះកន្លែងពាក្យថា you បាទកន្លែង you ឬក៏របស់អ្នកឬខ្ញុំណាអូខេចឹងត្រង់ចំណុចនេះគឺខ្ញុំគឺមានលុយចំនួននេះ your wallet នេះបាទគឺលុយរបស់ខ្ញុំគឺមាន$1 10 cent បាទ$1 10 cent បាទចឹងធ្វើការ invite friend នេះគេដាក់យក invite friend ម្នាក់គឺយើងទទួលបាន0.10 cent បាទចឹងយើងទទួលបាន10 cent បាទហើយនឹងថែមទៅនឹងថែមជាមួយទៅនឹងស្អីគេនេះ5បាទខ្ញុំអត់ស្គាល់ទេថាវាគឺជាអ្វីបាទហើយមកដល់កន្លែងនេះបាទកន្លែងយកកន្លែងនេះមកបាទកន្លែងតម្រងបែបនេះបាទគឺជាការដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងថាកន្លែងដែលយើងលេងហ្គេមណាបងប្អូនអ្នកគ្នាបាទតម្រូវឲ្យយើងលេងហ្គេមដើម្បីឈ្នះបាទលេងហ្គេមដើម្បីឈ្នះឲ្យដល់ level វាទៅវានឹងឈ្នះហើយអូខេចឹងខ្ញុំថយមកក្រោយវិញបាទចឹងមកមើលកន្លែងពាក្យថា withdraw នេះវិញបាទកន្លែង withdraw នេះបាទចឹងកន្លែង withdraw នេះគឺវាឲ្យយើងដកចាប់ពី$10ឡើងទៅទើបអាចធ្វើការដកបានណាបងប្អូនរបស់គ្នាបាទគឺខ្ញុំគិតថា$គឺវាងាយស្រួលមែនតើក្នុងការរកគឺដូចបងប្អូនឃើញហើយគាត់តែខ្ញុំ download យកមកខ្ញុំធ្វើការតម្លើងភ្លាមគឺខ្ញុំទទួលបាន$ភ្លាមតែម្ដងបាទគឺវាងាយស្រួលមែនតើបាទអូខេចឹងមកដល់ត្រង់ចំណុចនេះកន្លែង setting នេះដូចជាអត់មានអីត្រូវសំខាន់ទេបាទគឺវាគឺវាឲ្យយើង verify ជាមួយទៅនឹង email យើងបន្តទៀតគឺទទួលបាន10អារូបស្អីគេនឹងទៀតបាទគឺខ្ញុំស្គាល់ដែរសុំទោសផងបាទអូខេអញ្ចឹងនៅពេលដែលខ្ញុំលេងបានទទួលលេងបានគ្រប់$10ខ្ញុំបាននឹងធ្វើការដកបង្ហាញទៅដល់បងប្អូនណាបាទអញ្ចឹងត្រង់ចំណុចនេះកន្លែង invite friend នេះបងប្អូនគ្នាបាទយើងអាចចុចលើពាក្យថា invite មកហើយបន្តមកយើងចុចលើពាក្យថា share invite link បាទធ្វើការឲ្យគេចុះឈ្មោះឲ្យយើងចុះឈ្មោះតាម link ណាបងប្អូនគ្នាបាទឬក៏ take to copy បើយើង copy អាហ្នឹងមកឲ្យគេដាក់តាមហ្នឹងដែរឬក៏ល្អគឺយើងចុះឈ្មោះតាម link តែម្ដងទៅគឺវាងាយស្រួលជាងបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទបើសិនជាមានចម្ងល់ត្រង់ណាបងប្អូនអាចធ្វើការ comment នៅខាងក្រោមផងណាបងប្អូនអ្នកគ្នាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ